ទស្សនិកជនជាទីមេត្រីបណ្ដាញសារព័ត៌មានពិភពលោកបានចេញផ្សាយជំវិញភាពភ្លៀងភ្លាត់នៃសម្ដីនិយាយរបស់ប្រធានាធិបតីអាមេរិកលោក Joe Biden ដែលមានវ័យកាន់តែចាស់ប៉ុន្តែលោកកំពុងស្វែងរកនៅការកាន់អំណាចមួយអាណត្តិទៀតតើលោក Joe Biden អាចក្លាយជាប្រធានាធិបតីរឹងមាំបានទៀតទេសម្រាប់អាណត្តិក្រោយដើម្បីទទួលជ្រាបកាន់តែច្បាស់ជាបន្តសូមអញ្ជើញអស់លោកអ្នកតាមដានទស្សនានិងស្ដាប់នៅខ្លឹមសារលម្អិតដូចតទៅបណ្ដាញសារព័ត៌មានពិភពលោកបានចេញផ្សាយជំវិញភាពភ្លៀងភ្លាត់នៃសម្ដីនិយាយរបស់លោកប្រធានាធិបតីអាមេរិក Joe Biden ដែលមានវ័យកាន់តែចំណាស់ប៉ុន្តែលោកបានព្យាយាមស្វែងរកការកាន់អំណាចមួយអាណត្តិទៀតលោក Joe Biden មានអាយុ80ឆ្នាំហើយបើសិនជាលោកអាចឈ្នះឆ្នោតក្នុងខែវិច្ឆិកាឆ្នាំ2024បន្តទៀតនេះគឺលោកនឹងត្រូវចូលក្នុងអវ័យ82ឆ្នាំប៉ុន្តែយោងតាមការស្ទង់មតិពលរដ្ឋអាមេរិកជាច្រើនបានបារម្ភនឹងវ័យចំណាស់របស់លោកដោយសារតែគេបានឃើញភាពភ្លៀងភ្លាត់ខ្លះបានកើតឡើងក្នុងពេលដែលលោកកំពុងកាន់កាប់តំណែងក្នុងអាណត្តិទី1នេះបណ្ដាសារព័ត៌មានលើពិភពលោកបានផ្សាយច្រំដាលដោយបង្ហាញភាពភ្លៀងភ្លាត់នៅសម្ដីរបស់ប្រធានាធិបតីអាមេរិកលោក Joe Biden ដែលនិយាយថាមេដឹកនាំរុស្ស៊ីលោក Vladimir Putin កំពុងចាញ់សង្គ្រាមនៅអ៊ីរ៉ាក់ដែលតាមពិតគឺលោកចង់និយាយនៅក្នុងប្រទេសអ៊ុយក្រែននោះទៅវិញទីភាពភ្លៀងភ្លាត់នេះបានកើតឡើងក្នុងពេលដែលលោក Joe Biden អាយុ80ឆ្នាំទៅហើយនោះបានត្រៀមខ្លួនឈរឈ្មោះជាបេក្ខជនប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកក្នុងការបោះឆ្នោតខែវិច្ឆិកាឆ្នាំ2024ប៉ុន្តែសម្ដីភ្លៀងភ្លាត់ដែលលោកបានធ្វើជាបន្តបន្ទាប់ត្រូវគេគិតថាលោកនឹងមិនអាចក្លាយជាប្រធានាធិបតីដ៏រឹងមាំទៀតបានទេបើសិនជាលោកបានជាប់សារជាថ្មីក្នុងការបោះឆ្នោតខែវិច្ឆិកាឆ្នាំ2024បណ្ដាញសារព័ត៌មានលើពិភពលោកនៅថ្ងៃទី29ខែមិថុនាបានលើកយកកំហុសភ្លៀងភ្លាត់មួយទៀតរបស់លោកដែលចង់បញ្ជាក់ថាលោកកាន់តែមានវ័យចំណាស់មិនអាចគ្រប់គ្រងភារកិច្ចក្នុងរដ្ឋាភិបាលអាមេរិកបានឡើយលោក Joe Biden បានថ្លែងទៅកាន់ក្រុមអ្នកសារព័ត៌មានកាលពីថ្ងៃទី28ខែមិថុនាមុនពេលចាកចេញពីសេតាវីមីនក្នុងដំណើរទៅកាន់ទីក្រុង Chicago លោក Biden ត្រូវបានអ្នកសារព័ត៌មានសួរថាតើលោក Putin បានចុះខ្សោយមែនដែរឬទេដោយសារអំពើបះបោររយៈពេលខ្លីដឹកនាំដោយមេទីហ៊ានស៊ីឈ្នួលរុស្ស៊ីវិកណឺដែលជាក្រុមបានប្រយុទ្ធជាមួយអ៊ុយក្រែននោះលោក Joe Biden បានថ្លែងថាវាពិតជាពិបាកនិយាយមែនប៉ុន្តែគាត់ច្បាស់ថាចាញ់សង្គ្រាមនៅអ៊ីរ៉ាក់លោក Joe Biden បានថ្លែងទៀតថាលោក Putin ចាញ់សង្គ្រាមនៅក្នុងស្រុកហើយគាត់បានក្លាយជាមនុស្សដែលគេស្អប់ Paria នៅជុំវិញពិភពលោកលោក Joe Biden បាននិយាយទៀតថាវាមិនមែនត្រឹមតែអង្គការ NATO ឬសហភាពអឺរ៉ុបនោះទេសូម្បីតែប្រទេសជប៉ុនក៏ដោយលោកបញ្ជាក់ថាមានដល់ទៅចំនួន40ប្រទេសឯណោះដែលគេមិនចូលចិត្តលោក Putin អ្វីដែលលោក Joe Biden បាននិយាយអំពីប្រទេសអ៊ីរ៉ាក់នោះគឺដោយសារតែសហរដ្ឋអាមេរិកធ្លាប់បានប្រព្រឹត្តសកម្មភាពឈ្លានពានរបស់ខ្លួននៅទីនោះអ៊ីរ៉ាក់គឺជាប្រទេសមួយស្ថិតក្នុងតំបន់មជ្ឈិមបូព៌ាដែលត្រូវបានសហរដ្ឋអាមេរិកនិងក្រុមសម្ព័ន្ធអាមិត្តចូលលុកលុយឈ្លានពាននៅក្នុងឆ្នាំ2003ដោយចាត់អ៊ីរ៉ាក់ថាជាប្រទេសមានអាវុធប្រឡាយលោកប៉ុន្តែក្រោយសង្គ្រាមបានបំផ្លិចបំផ្លាញប្រទេសនោះខ្ទេចខ្ទីមកមិនមានសេចក្តីរាយការណ៍រកឃើញនៅអាវុធប្រឡាយលោកនោះឡើយសង្គ្រាមអ៊ីរ៉ាក់បានចាប់ក្នុងខែធ្នូឆ្នាំ2011ក្រោយការដកកម្លាំងទ័ពអាមេរិកចេញទាំងស្រុងពីប្រទេសអ៊ីរ៉ាក់នោះក្នុងជំនន់គ្រប់គ្រងរបស់អតីតប្រធានាធិបតីលោកបារ៉ាអូបាម៉ាសម្ដីរអិលមាត់ដែលមានអាការៈភ្លៀងភ្លាត់នេះមិនមែនជាលើកទី1នោះទេកាលពីយប់ថ្ងៃអង្គារទី27ខែមិថុនាលោក Biden បានកែតម្រូវខ្លួនឯងនៅក្នុងព្រឹត្តិការណ៍រៃអង្គារប្រាក់សម្រាប់យុទ្ធនាការមួយដែលលោកបាននិយាយសម្ដៅទៅលើប្រទេសចិនដែលតាមពិតគឺប្រទេសឥណ្ឌាក្នុងហេតុការណ៍ដែលនាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi បានធ្វើទស្សនកិច្ចនៅសេតាវីមានកាលពីមួយសប្តាហ៍មុននោះលោក Joe Biden បាននិយាយក្នុងពេលនោះថាអ្នកប្រហែលជាបានឃើញមិត្តល្អបំផុតរបស់ខ្ញុំគឺនាយករដ្ឋមន្ត្រីនៃប្រទេសតូចមួយដែលឥឡូវនេះធំជាងគេនៅលើពិភពលោកគឺប្រទេសចិនប៉ុន្តែភ្លាមនោះលោកបាននិយាយសុំទោសភ្លាមៗថាលោក
ចង់មានន័យថាប្រទេសឥណ្ឌានោះទេលោកជូបៃដិនបាននិយាយថាឥណ្ឌាមិនស្វែងរកសម្ព័ន្ធភាពអចិន្ត្រៃយ៍ទេប៉ុន្តែពួកគេកំពុងស្វែងរកវិធីការពារខ្លួននៅក្នុងតំបន់ភាពភ្លៀងភ្លាត់សម្រាប់ប្រធានាធិបតីដែលមានវ័យ80ឆ្នាំនេះគឺមិនមែនជារឿងធម្មតាឡើយលោកជូបៃដិនកាលពីខែវិច្ឆិកាឆ្នាំមុនលោកក៏ធ្លាប់បាននិយាយច្រឡំរឿងអ៊ីរ៉ាក់និងអ៊ុយក្រែនច្របូកច្របល់គ្នាក្នុងការថ្លែងសន្ទរកថាមួយនៅក្នុងរដ្ឋ Florida ខណៈពេលដែលការការពារគោលនយោបាយរបស់លោកដែលរងការចោទប្រកាន់ថាបាននាំឲ្យមានអតិផរណាលោកជូបៃដិនបាននិយាយក្នុងពេលនោះថាអតិផរណាគឺជាបញ្ហាទូទៅរបស់ពិភពលោកពីព្រោះដោយសារតែមានសង្គ្រាមអ៊ីរ៉ាក់និងផលប៉ះទង្គិចលើប្រេងនិងអ្វីដែលរុស្ស៊ីកំពុងធ្វើប៉ុន្តែលោកបានប្រញាប់កែមកវិញភ្លាមថាសង្គ្រាមក្នុងអ៊ុយក្រែនលោកបៃដិនបានពន្យល់ក្នុងពេលនោះវិញថាអ្វីដែលលោកបានប្លន់មកនិយាយអ៊ីរ៉ាក់ដោយសារតែចេះតែគិតរឿងដែលមានកូនប្រុសម្នាក់របស់លោកបានបាត់បង់ជីវិតក្នុងប្រទេសអ៊ីរ៉ាក់ការរំលឹកដល់កូនប្រុសឈ្មោះបូបៃដិនរបស់លោកដែលបានបាត់បង់ជីវិតនោះត្រូវគេរាយការណ៍ថាលោកជូបៃដិនបានបង្ហាញភាពច្រឡំអំពីកន្លែងបាត់បង់ជីវិតថែមទៀតកូនប្រុសរបស់លោកគឺបូបៃដិនបានបម្រើកិច្ចការជាមេធាវីយោធាក្នុងប្រទេសអ៊ីរ៉ាក់លោកបូបៃដិនបានវិលត្រឡប់ទៅសហរដ្ឋអាមេរិកវិញនៅក្នុងឆ្នាំ2009និងលោកបានស្លាប់ដោយសារជំងឺមហារីកខួរក្បាលនៅក្នុងឆ្នាំ2015លោកប្រធានាធិបតីអាមេរិកជឿថាការកើតជំងឺមហារីកខួរក្បាលដាក់លើកូនប្រុសរបស់លោកគឺដោយសារតែការដុតរណ្ដៅដែលគ្មានគម្របបិទបាំងក្នុងពេលដែលកូនប្រុសនោះកំពុងធ្វើការក្នុងប្រទេសអ៊ីរ៉ាក់ការដុតរណ្ដៅកាក់សំណល់សម្រាប់យោធានៅក្នុងប្រទេសអ៊ីរ៉ាក់ត្រូវគេរាយការណ៍ថាបានបង្កគ្រោះថ្នាក់ដោយសារតែផ្សែងពុលបង្កឲ្យប៉ះពាល់ដល់សុខភាពការផ្សាយអំពីភាពភ្លៀងភ្លាត់នៃពាក្យសម្ដីរបស់ប្រធានាធិបតីអាមេរិកជូបៃដិនដែលមានវ័យចំណាស់នេះទោះជាយ៉ាងណាក៏ដោយត្រូវបានគេចាត់ទុកថាជាការបារម្ភមួយខ្លាចក្រៃមានកំហុសដែលអាចកើតឡើងចំពោះពិភពលោកដោយសារតែបទបញ្ជាមិនច្បាស់លាស់បង្កការភ័ន្តច្រឡំខណៈដែលភាពតានតឹងបាននឹងកំពុងកើតឡើងដោយសារការប្រឆាំងឥទ្ធិពលរបស់ប្រទេសមហាអំណាចសកលលោកវ័យចំណាស់របស់លោកជូបៃដិនក្នុងការដែលលោកចង់បន្តគ្រប់គ្រងពិភពលោកនេះត្រូវបានសារព័ត៌មានចេញផ្សាយជាច្រើនដងក្នុងនោះរួមមានទាំងពេលដែលលោកបានទូនជង្គង់និងដួលក្នុងពិធីប្រគល់សញ្ញាបត្រដល់បណ្ឌិតសភាកងកម្លាំងអាមេរិកក្នុងរដ្ឋ Colorado កាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2023ផងដែរសេចក្តីរាយការណ៍ BBC នាពេលនោះបានដកស្រង់ការស្ទង់មតិដែលបង្ហាញថាអ្នកបោះឆ្នោតអាមេរិកភាគច្រើនមានក្តីព្រួយបារម្ភអំពីអាយុកម្រិតខ្ពស់របស់លោកជូបៃដិនលោកនឹងមានអាយុដល់82ឆ្នាំនៅដើមអាណត្តិទី2ប្រសិនបើលោកអាចឈ្នះការបោះឆ្នោតខែវិច្ឆិកាឆ្នាំ2024ការស្ទង់មតិសាធារណៈក្រោយមកបានបង្ហាញទៀតថាប្រជាជនអាមេរិកភាគច្រើននៅតែមានការព្រួយបារម្ភអំពីអាយុកាន់តែចាស់របស់លោកបៃដិនការស្ទង់មតិរវាងពីថ្ងៃទី21ដល់ថ្ងៃទី24ខែមេសាបានបង្ហាញថាមនុស្ស 73% គិតថាលោកជូបៃដិនមានវ័យកាន់តែចាស់ដែលមិនអាចកាន់កាប់ក្នុងតំណែងនៅរដ្ឋាភិបាលអាមេរិកបានទៀតនោះទេមតិភាគច្រើនដល់ 63% នៃគណៈបកប្រជាធិបតេយ្យរបស់លោកជូបៃដិននោះទៀតក៏ទទួលស្គាល់នៃការស្ទង់មតិនោះដែរទោះជាយ៉ាងណាក៏ដោយវិជ្ជបណ្ឌិតរបស់លោកជូបៃដិនបានប្រកាសកាលពីខែកុម្ភៈកន្លងមកថាលោកជូបៃដិននៅមានសុខភាពល្អនិងស័ក្តិសមក្នុងការបំពេញកាតព្វកិច្ចនៅឡើយបន្ទាប់ពីបានពិនិត្យរាងកាយរបស់លោកនោះមក